ទោះបីបច្ចេកវិទ្យាទំនើបអាចមានអាប៉ូឡូអាចមានកប៉ាល់ហោះហោះឆ្លងទ្វីបអីក៏ដោយក៏មិនអាចទៅជួបមិនអាចទៅប្រស្រ័យបានដែរមានតែមโนសញ្ចេតនាជាបងជាប្អូនជាម្ដាយជាពុកដែលធ្លាប់មានអនុស្សាវរីយ៍ជាច្រើនតាំងពីតូចចូលឆ្មាមុននឹងយើងឃ្លាតចាកអំពីដែនដីកំណើតទៅទីដ សូម ទៃឡើង ទាំងអស់គ្នាស្ដាប់ពធទេសនា អញ្ចឹងគឺយើងមានតែការធ្វើបន់សន្ទានទៅតាមបែបពុទ្ធសាសនាដើម្បីឲ្យចិត្តដែលយើងរលឹកនឹកឃើញហ្នឹងវាស្ងប់ព្រោះមានញាតិញោមខ្លះគាត់ចាក់ចេញអំពីដែនកំណើតហ្នឹងទៅសំបីតែរូបថតហ្នឹងក៏អត់មានដែរញាតិញោមគាត់ស្មានគាត់ស្មានអញ្ចឹងទៅគាត់ធ្វើកដាលវាស្រែគេថាគាត់គាត់កន្លែងនេះគេវាយកន្លែងនេះអញ្ចឹង6 7 10ឆ្នាំហ្នឹងគឺគាត់ធ្វើបុណ្យតកណានុបទានគាត់មកស្រុកខ្មែរហើយកុំឲ្យខាតដោយសេចក្តីនឹករលឹករបស់គាត់ហ្នឹងទៅមានញោមខ្លះហ្នឹង20ឆ្នាំជាងដោយសារភូមិដោយសារគេអភិវឌ្ឍដោយសារគេមានការកាប់ព្រៃកាប់ដុកកាប់ឈើធំធំអស់អញ្ចឹងការស្មានហ្នឹងទៅគឺកំណត់ថាកន្លែងហ្នឹងឯងបងគាត់ឪពុកគាត់ត្រូវបនបល័យពូជសាសន៍ពលពតនឹងសម្លាប់កន្លែងហ្នឹងអញ្ចឹងមុនលោកទៅបាំងស្គលទៅចម្រើនព្រះបរិត្តកន្លែងហ្នឹងទៅអញ្ចឹងដោយឡែកក្នុងថ្ងៃនេះគឺមានបងប្រុសបងស្រីដែលញាតិមិត្តសាច់សាលទាំងអស់បាទធ្វើបន់សន្ទានជាតក្កណានុប្រទានហ្នឹងឧទ្ទិសជូនដល់ឆាយាសមោលហ្នឹងគឺរូបថតក៏ដូចជាវិបាកកេណ្ឌវិញ្ញាណទាំងឡាយរបស់លោកឪពុកអ្នកម្ដាយដែលមានឈ្មោះក្នុងថ្ងៃនេះហើយមួយចំណែកទៀតហ្នឹងគឺដើម្បីជាផលជាតក្កណានុប្រទានហ្នឹងសម្រាប់ប្រើប្រាស់ខ្លួនឯងផងសម្រាប់កប់ទុកក្នុងពុទ្ធសាសនាផងព្រោះយើងដឹងហើយមនុស្សយើងម្នាក់ម្នាក់កើតមកមួយថ្ងៃហ្នឹងគឺយើងបងពុនបងតាក់ឲ្យគេ24ម៉ោងហើយតែ24ម៉ោងហ្នឹងយើងធ្វើអីខ្លះប្រព្រឹត្តអីខ្លះចម្រើនអីខ្លះទោះបីមានប្រាក់ខែមួយខែ2 3000មួយខែ2 300ក៏ដោយក៏យើងគង់អស់ទៅ24ម៉ោងដូចគ្នាញាតិញោមណាស្អាតក៏ដោយល្អក៏ដោយប្រាជ្ញាបណ្ណាក៏ដោយអ្នកឯងមានទ្រព្យសម្បត្តិបណ្ណាក៏ដោយក៏គុំមួយថ្ងៃហ្នឹងគឺយើងបង់ពន្ធឲ្យគេ24ម៉ោងតើក្នុង24ម៉ោងហ្នឹងយើងចម្រើននៅខ្លះញាតិញោមញាតិញោមខ្លះចម្រើនជេរទៅញាតិញោមខ្លះចម្រើនចាក់រោគឆ្កឹះឈៀលគេទៅញាតិញោមខ្លះនិយាយដើមគេទៅញាតិញោមខ្លះសមាទានសិលទៅញាតិញោមខ្លះបៀតងទៅហ្នឹងញាតិញោមណាអានឹងរឿងពិតដែលយើងត្រូវសិក្សាអំពីជីវិតប្រចាំថ្ងៃហើយសួរថាលោកនឹងបងពុនវាបងដូចគ្នាហើយលោកមានសកុតទេសកុតដូចគ្នាហើយលោកអស់ហើយអស់ដូចគ្នាអានឹងរឿងពិតដែលយើងត្រូវសិក្សាហើយសួរថាពេលយើងបងពុនមួយថ្ងៃឲ្យគេហើយហ្នឹងតើយើងត្រូវចម្រើននៃខ្លះអត់មានន័យលំបាកអីទេបើយើងមិនធ្វើទៀនឲ្យអស់លុយយើងចម្រើនចិត្តមេត្តាដែរណាយើងចេះនិយាយល្អទៅកុំឲ្យនិយាយខ្លះក្រោកតាំងពីដេកដល់ក្បាលប្រលប់វិញជេរឯងមានថ្ងៃស្រាសួរតែយាយមិនប្រឹងម្លេះតែប្រឹងប្រឹងហើយបន្តិចទៀតស្លាប់លេងបានជេរហើយថាកុំប្រឹងណាយាយណាធ្លាក់នរកណាទោសៈណានៅលោកហ្នឹងគឺអត់ទេខ្ញុំទៅមើលកន្លែងពន្ធនាគារទៅមើលកន្លែងគេមិនចូលចិត្តអីហ្នឹងសិតតែអ្នកខឹងច្រើនស្អប់ច្រើនចំណែនច្រើនហើយហ្នឹងហើយអញ្ចឹងយើងបែរមករឿងយើងវិញអញ្ចឹងបានជាពុទ្ធលោកសំដែងថាអត្តណោនាថោកោហនាថោបរោសយាខ្លួនជាទីពឹងរបស់ខ្លួនយើងឃើញទេដូចបងបងដូចអ៊ំអ៊ំឬក៏ដូចញោមញោមអីចឹងណានៅថាគេមកមានបងមានប្អូនគេចេះគិតបនគិតទៀនហ្នឹងមានអីញាតិញោមខ្លះមក20 30ឆ្នាំហើយអ្នកឯងទៅណាទៅណាទៅទៅរូបថតក៏មិនដឹងឆ្អឹងក៏មិនដឹងអាហ្នឹងវីវហើយណា ហើយបើថាបានកូនបានចៅមានបនមានទានចេះស្កល់បនស្កល់បាបអីមានអីញោមនៅបើកូនខ្លះអត់ទេសំបានតែ3 4 5ឆ្នាំមកដល់ខ្មែរណែមុខម៉ែមិនដែលឃើញផងអាហ្នឹងវីវដែលឡែកក្នុងថ្ងៃនេះគឺកូនប្រុសកូនស្រីក៏ដូចជាបងប្រុសបងស្រីទាំងអស់បានមានចិត្តប្រកបដោយកតញ្ញូកតវេទិតាធម៌ដោយបានរៀបចំចាត់ចែងធ្វើបុណ្យតក្កណានុបទានទានដែលយើងធ្វើឡើងដើម្បីឧទ្ទិសដើម្បីបំពេញជូនដល់វិបាកវិញ្ញាណអ្នកដែលស្លាប់ទៅហ្នឹងព្រោះអ្នកដែលស្លាប់ទៅហ្នឹងគឺអត់មានភាពរីកចម្រើនណាញាតិញោមមកស្ដាប់ធម៌ដូចយើងក៏គ្មានមកដាំបាយដូចយើងក៏គ្មានមកអង្គុយសមាធិសិលដូចយើងក៏គ្មានអញ្ចឹងបានជាធម្មភាពលើកខាងដើមមកថាមួយថ្ងៃយើងបងពុនឲ្យគេ24ម៉ោងហើយពេល24ម៉ោងពេលដែលគេយកទៅវិញគឺអស់ភាពរីកចម្រើនណាស់ចង់ធ្វើអីចង់ចម្រើនក្តីចង់ញឹមដាក់គ្នាចង់សើចដាក់គ្នាចង់ចរចាគ្នាចង់ខមាទោសគ្នាចង់សំទោសគ្នាអីគឺអស់ហើយអញ្ចឹងអ្នកដែលស្លាប់ទៅហ្នឹងគឺអស់សកម្មភាពហើយគឺអសកម្មនៅអសកម្មហើយអញ្ចឹងយើងធ្វើបានប៉ុណ្ណាប៉ុណ្ណឹងបើញាតិយើងនឹករលឹកនឹកឃើញដូចក្នុងថ្ងៃនេះអញ្ចឹងតេខណានុបទានទានដែលយើងធ្វើឡើងដើម្បីឧទ្ទិសដើម្បីបំពេញដើម្បីជូនដល់គាត់អាហ្នឹងឈ្មោះថាតេខណានុបទានទានដែលយើងធ្វើឡើងដើម្បីបំពេញដើម្បីឧទ្ទិសប្រកបដោយកតញ្ញូកតវិទិតាធម៌ធម៌ជាអ្នកដឹងគុណទោះបីលោកបានស្លាប់ចាកអំពីទីនេះទៅកាន់ប្រលោកខាងមុខហើយនោះទោះបីតេកណានុបទានដោយកើតឲ្យរបៀបជាបច្ច័យ4ក្តីកើតជារបៀបណារាប់បានក្តីកើតទៅតាមរបៀបនៃបាំងស្គលក្តីប្រកបដោយការឧទ្ទិសអានេះគឺជាតេកណានុបទានហើយហើយតេកណានុបទានដើម្បីជាចំណែកដើម្បីឲ្យបានដល់អ្នកដែលស្លាប់ទៅហ្នឹងគឺអាស្រ័យអ្នកដែលរស់នៅនោះដែរទី1គឺកាយសម្បទាដល់ព្រមដោយកាយទី2វត្ថុសម្បទាដល់ព្រមដោយវត្ថុទី3ចេតនាសម្បទាដល់ព្រមដោយចេតនាទី1ហ្នឹងគឺប្រកបដោយវត្ថុហ្នឹងគឺប្រកបដោយវត្ថុអីដូចញាតិញោមម្ចាស់ដើមទានប្រធានដើមបុណ្យដែលបានអញ្ជើញចូលរួមតាំងពីទីចិត្តដែលមាននៅឯនេះសមុទ្រនៅខាងស្រុកផ្សេងផ្សេងកំពង់ឆ្នាំងឬក៏ដតីមកចូលរួមឯហ្នឹងគឺយើងត្រូវមានវត្ថុវត្ថុហ្នឹងគឺអីបច្ច័យទាំង4មានជ័យវរៈបច្ច័យបណ្ឌបាតបច្ច័យសេនាសនៈបច្ច័យកលៀនអភេសៈបច្ច័យអាហ្នឹងគឺយើងប្រកបដោយចេតនា3បព្វចេតនាមញ្ញចេតនាអបរអបរាបរចេតនាចេតនាទី1ពេលដែលយើងគិតបានបុណ្យដូចបងប្រុសបងស្រីក៏ញាតិញោមដតីដែលជាម្ចាស់ដើមទានហ្នឹងហើយតែមកដល់គឺចាប់ដើមធ្វើបុណ្យអញ្ចឹងចិត្តគិតធ្វើបុណ្យហ្នឹងឯងជាចេតនាដែលយើងមិនសមបុណ្យបើនៅក្នុងអដ្ឋកថាដីកាកម្ពីលោករំគីសេចក្តីនៅក្នុងអត្ថនឹងថាសំបីត្រឹមតែយើងចាប់ដើមនឹកឃើញភ្ជួរស្រែមិនតាន់ព្រោះទេណាថាខ្ញុំបានស្រែបានស្រូវមកធ្វើបុណ្យកាន់តែប៉ុណ្្នឹងគឺជាចេតនាខាងដើមដែរហើយដែលញាតិញោមពុទ្ធបរិស័ទចាំដឹងថានឹកឃើញថាមកស្រុកខ្មែរមកជួបជុំគ្នានឹងតាំងពីឆ្នាំណាបុណ្យបានច្រើនណាតែអំណាចនៃចិត្តតែដាក់ចុងបព្វចេតនាដល់ទី2គឺមញ្ញនចេតនាមញ្ញនចេតនានឹងគឺចិត្តដែលធ្លាក់ក្នុងការបំពេញស្ដាប់ធម៌ស្ដាប់អាចារ្យជួបជុំគ្នាញឹមញែមទៅលើកលុះខ្វះខាតខ្វះទឹកខ្វះស្អីហ្នឹងអាហ្នឹងឯងដែលជាចំណែកដែលយើងធ្វើចិត្តដែលប្រកបដោយចេតនាទី2ហើយដល់ពេលចេតនាទី3ធ្វើហើយចំណាយហើយណាកុំស្ដាយក្រោយពេលខ្លះអ្នកខ្លះធ្វើទានដែរស្ដាយក្រោយឲ្យបានចាយទានហ្នឹងឯងសម័យព្រះអង្គក៏មានច្រើនដែរ ធ្វើទៀនសម្បើមទៅវត្តទៅសម្បើមប៉ុន្តែទៅថ្ងៃណាក៏ស្ដាយដែរអញ្ចឹងបានជាប្រពុតលោកសម្ដែងថាធ្វើទៀនឲ្យទៅតាមកម្លាំងទ្រព្យលើលួសមិនខ្វះតាមខ្លួនមានកុំចំណាយហើយស្ដាយក្រោយទៀនប្រយ័ត្នអត់មានបានចាយទៀនហ្នឹងដូចញាតិញោមខ្លះអញ្ចឹងនៅក្នុងលោកហ្នឹងក៏មានដែរជួនកាលទ្រព្យសម្បត្តិដីស្រែចម្ការច្បារដំណាំច្រើនប៉ុន្តែហ៊ានចាយឯងមហូបឆ្ងាញ់មហូបសបាយមហូបរីករាយដើរលេងទៅតាមឧបនិស្ស័យរបស់ខ្លួនអត់ប៉ុន្តែទ្រព្យសម្បត្តិខ្វះទេប៉ុន្តែដោយសារធ្វើទៀនពីអតីតជាតិហ្នឹងវាស្ដាយហើយមានសេដ្ឋីម្នាក់ញាតិញោមហៅមច្ឆរិយសេដ្ឋីសេដ្ឋីហ្នឹងធ្វើទៀនប៉ុន្តែមិនប្រកាសថាបានចាយទៀនហ្នឹងទេដោយសារចិត្តហ្នឹងមនុស្សយើងកិច្ចពីមនុស្សបានមិនចូលចិត្តអ្នកនេះមិនចូលចិត្តអ្នកនោះមិនចូលចិត្តខ្ញុំកិច្ចបានប៉ុន្តែមិនអាចកិច្ចចិត្តខ្លួនឯងបានអាចិត្តខឹងអាចិត្តស្អប់អាចិត្តចំណែកហ្នឹងអត់បានឃើញទេយើងអាចកិច្ចថាអ្នកនេះខ្ញុំមិនចូលចិត្តភូមិនេះខ្ញុំមិនចង់នៅតំបន់នេះខ្ញុំមិនចង់នៅបុគ្គលនេះខ្ញុំមិនចង់ជួបកិច្ចបានប៉ុន្តែសួរថាកិច្ចចិត្តខ្លួនឯងបានអត់អត់បានទេទៅណាក៏នៅជាមួយខ្លួនឯងដែរអញ្ចឹងសេដ្ឋីហ្នឹងឈ្មោះមច្ឆរិយសេដ្ឋីសេដ្ឋីធ្វើទៀនច្រើនប៉ុន្តែដល់ពេលថ្ងៃមួយគាត់អស់បុណ្យអំពីមនុស្សលោកហ្នឹងកើតមកជាមនុស្សទៀតចាយបុណ្យនឹងមិនកើតទេពីមុនជាសេដ្ឋីទ្រព្យសម្បត្តិច្រើនប៉ុន្តែកំណាញ់ដោយសារគាត់ធ្វើទៀនពីអតីតជាតិហ្នឹងកាលមុនប្រពន្ធឮថាឃើញព្រះភិក្ខុសង្ឃនិមន្តបិណ្ឌបាតប្រាប់ថាលោកបានបាយនៅចង្ហាន់នៅថានៅមិនទៅផ្ទះខ្ញុំណាទៅប្រពន្ធនៅហ្នឹងហើយប្រពន្ធឮតែអញ្ចឹងអណាប្តីចង់ធ្វើទៀនដាក់បាតព្រឹបព្រះបច្ចេកពុទ្ធបុណ្យមកវិញកាត់ផ្លូវដល់ព្រះដល់សេដ្ឋីហ្នឹងសេដ្ឋីហ្នឹងបើកមើលគិតស្ដាយក្រោយហ្មងថាអីអើអត់ណោះបាយប៉ុណ្ណឹងអញទុកឲ្យបើកព្រាវអញធ្វើការមួយថ្ងៃប្រគេនដល់អ្នកបួសមានបានប្រយោជន៍អីស្ដាយក្រោយញាតិញោមតែប៉ុណ្ណឹងប៉ុន្តែយល់វិញណាអតីតជាតិកើតមកមានបានចាយទ្រព្យហ្នឹងណាបានតែឃើញឃើញកណាញ់ស្វិតឃើញទេហើយម្នាក់ទៀតធ្វើទៀនដែរដោយមិនពេញចិត្តក្នុងការធ្វើទៀនកូននឹងយំទៀមពៅដូចញោមខ្លះអញ្ចឹងខឹងកូនធ្វើទៀនមិនគាត់ត្រឡប់ត្រលិនកវត្តចោលបោះកវែងចាំបានបោះដល់ពេលកូននឹងវាយំទៀមពៅឪឪនឹងជាកាន់ពៅដើរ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 ទៅណាដើរដើរទៅដល់ពេលកូននឹងវាចេះយំពេកកាច់ពៅកវត្តមកក្រោយមកអាកូននឹងយំបានពៅក៏ឈប់យំទៅពេលគាត់អស់បន់អំពីទីនឹងទៅគាត់ទៅកើតនៅក្នុងកំណើតដល់មិនគូក៏បីនេះហើយគាត់មានជាការអំពើមួយប៉ុន្តែអំពើនឹងគាត់ចូលពីមុខគឺមិនបានលុះត្រាតែគាត់ដល់ដើរថយក្រោយមកកាច់អំពើនឹងមិនបានឃើញទេវិបាកនៃអកុសលរបស់ទានគាត់គាត់គាត់ប្រើប្រាស់បានទាននឹងប៉ុន្តែដោយឡែកគាត់ដើរថយក្រោយមកកាច់អំពើអញ្ចឹងរឿងចិត្តនេះសំខាន់ណាស់ញាតិញោមចិត្តនេះសំខាន់ដែលអាត្មាភាពលើកខាងដើមនេះកិច្ចអ្នកដែលមិនចូលចិត្តបានកិច្ចវត្តដែលយើងធ្វើបុណ្យមិនចូលចិត្តធ្វើបុណ្យបានកិច្ចយាយនេះបានប៉ុន្តែកិច្ចចិត្តខ្លួនឯងបានទៅណាក៏នៅជាមួយដែរដូចញោមខ្លះអញ្ចឹងខឹងយាយនេះទៅវត្តនេះមិនចូលចិត្តប៉ុន្តែកិច្ចទៅនៅកន្លែងហ្នឹងក៏ខឹងតែចិត្តតែខ្លួនឯងហ្នឹងកិច្ចចិត្តខ្លួនឯងបានយើងកិច្ចដល់ទីអីបានមិនកិច្ចចិត្តខ្លួនឯងហ្នឹងបានអញ្ចឹងយ៉ាងណាមិញទី2គឺចេតនាដែលញាតិញោមបានធ្វើហ្នឹងគឺត្រេកអរបំពេញចម្រើនហើយដល់ពេលទី3ហ្នឹងគឺយើងធ្វើហើយយើងរីករាយយើងត្រេកអរអញ្ចឹងដូចតក្កណានុបទាននេះអញ្ចឹងដើម្បីឲ្យប្រយោជន៍ដើម្បីឲ្យចម្រើនគឺយើងត្រូវប្រកបដោយសម្បត្តិហើយចេតនា3ហ្នឹងដែរហើយទី2ហ្នឹងគឺយើងប្រកបដោយវត្ថុសម្បត្តិទី2ហ្នឹងគឺកាយសម្បត្តិដល់ម៉ោងយើងប្រគេនក៏យើងប្រគេនហ្នឹងទៅទោះបីថារៀងឆាំឆ្គងមិនក៏យើងធ្វើអិរិយាបថណាឲ្យសមស្របទៅក្នុងនៃការបំពេញហ្នឹងទៅហើយមួយទៀតគឺប្រកបដោយចិត្តដែលយើងបង្អោនណានឹករ លឹកនឹកឃើញដល់ម្ដាយដល់ឪពុកអាហ្នឹងទៅជាតក្ខណានុបទានហើយហើយតក្ខណានុបទានហ្នឹងគឺប្រកបដោយកិច្ច3ទៀតទី1គឺយើងប្រគេនតទី2គឺពពោះញាតិមកអនុមោទនាទី3គឺយើងធ្វើទៅត្រូវទៅតាមរូបមន្តរបស់ពុទ្ធចំពោះអស់លោកអ្នកដែលជាអ្នកត្រួតត្រងនូវសីលគុណមានព្រឹទ្ធាចារ្យមានអាចារ្យមានលោកយាយមានលោកតាជាដើមទៅណែសរុបសេចក្តីមកបើសិនជាយើងមិនប្រកបដោយអង្គទាំង3នឹងទេមិនសម្រេចដល់វិបាកកវិញ្ញាណនៃពពួកអ្នកដែលស្លាប់ទៅនឹងទេដោយរឿងមួយញញោមរឿងជលកៈសេដ្ឋីប្រែតជលកៈសេដ្ឋីហ្នឹងគាត់ឈ្មោះសេដ្ឋីមិនប៉ុន្តែប្រែតខាងក្រោយដល់អតីតកាលរបស់គាត់ហ្នឹងគឺគាត់អ្នកចងការប្រាក់គេងប្រវាញ់គេនៅស្រុកហ្នឹងគាត់មានប្តីគាត់មានស្វាមានភរិយាហើយនឹងគាត់ហ្នឹងហើយនឹងកូនស្រីមួយយើងដឹងហើយថាដំណើរនៃជីវិតក្នុងសង្សារវដ្តនេះទោះបីអ្នកមានទ្រព្យសម្បត្តិប៉ុណ្ណាក៏មិនអាចនៅពាន់ឆ្នាំបានដែរមិនយូរប៉ុន្មានគាត់ក៏ស្លាប់ទៅដែរដល់ពេលគាត់ស្លាប់ទៅអញ្ចឹងមុននឹងស្លាប់គាត់បានទុកដាក់កូនចៅរបស់គាត់ហ្នឹងទៅប្តីប្រពន្ធខាងអ្នកកាន់សាសនាអិនណាអន្តរថៃនៅនគរមួយដល់ពេលភរិយានឹងគាត់ស្លាប់ទៅហ្នឹងក៏ដោយអំណាចនៃអកុសលវិបាកនៃសេចក្តីលោភរបស់គាត់ហ្នឹងធ្វើឲ្យគាត់ហ្នឹងទៅកើតនៅក្នុងកំណើតជាប្រែតប៉ុន្តែឈ្មោះថាជលកៈសេដ្ឋីប្រែតហើយគាត់តែងរំពឹងនឹកឃើញគិតថាថ្ងៃណាមួយកូនញាតិមិត្តរបស់អាត្មាអញហ្នឹងគេនឹងធ្វើប្រទិសជូនដល់អញហើយថ្ងៃមួយកូនធ្វើមែនញាតិញោមគេធ្វើមួយប៉ុន្តែធ្វើនៅក្នុងសាសនាឥណ្ឌាថៃនៅប្រទេសឥណ្ឌាហើយសាសនាមួយដែលបួសស្រាតញាតិញោមសើចនៅក្នុង Google ញាតិញោមសើចនៅក្នុង YouTube អីឃើញណាអាហ្នឹងគេបួសគេអត់ពាក្យអីទេគេគោរពទៅតាមបែបប្រទេសឥណ្ឌាដល់ពេលអញ្ចឹងវិបាកវិញ្ញាណគឺដំណឹងនៃការធ្វើទានហ្នឹងវាលឺដល់លោកឪពុកឪពុកថាកូនអញធ្វើទានហើយដល់ពេលទៅធ្វើទានញាតិញោមមកហោះកាត់វះពន្លះអាកាសទៅណាទៅជួបព្រះបាទណាអាជាសត្រូវដែលលោកមាននៅវិបដិសារៈដោយការសែកគប់បន្តអំពីការរួមគំនិតធ្វើឃាតបិតារបស់ខ្លួនឯងជាមួយវិខុទេវតតមកក៏កើតនៅសេចក្តីណាវិបត្តិបញ្ហាវិបត្តិនៅក្នុងប្រទេសហ្នឹងចង់ធ្វើតែបន់នេះដល់ពេលឃើញប្រែតនឹងហោះទៅវាមនុស្សមិនចំមនុស្សសត្វមិនចំសត្វចឹងទៅណាដល់ឃើញថាហើយក្បាលទៅងោដូចអ្នកបួសចឹងសួរថាឆ្ក្រង់នៅក្នុងក្នុងដីកាក្នុងពីហ្នឹងឲ្យឆ្ក្រង់ឆ្ក្រង់ហ្នឹងស្មើនឹងអ្នកបួសដែលអត់សក់ហ្នឹងសួរថាអ្នកឯងទៅណាហើយប្រែតនឹងប្រាប់ថាខ្ញុំព្រះអង្គហ្នឹងទៅយកទានដែលកូនត្រូវធ្វើថ្ងៃស្អែកហ្នឹងហើយព្រះបាទជាសត្រូវផ្ដាំថាបើសិនជាអ្នកឯងទៅបានក៏ដោយមិនបានក៏ដោយអ្នកឯងមកវិញប្រាប់ខ្ញុំផងចូលអ្នកឯងប្រាប់ខ្ញុំផងទៅមែនញាតិញោមទៅទៅដល់កូនគេធ្វើបែបសាសនារបស់គេទៅយើងជាអ្នកកាន់ពុទ្ធសាសនាមានបានអីឈរលេបទឹកមាត់ឈរលេបទឹកមាត់ទៅក៏បានធ្វើដំណើរមកវិញប្រាប់ព្រះបាទជាសត្រូវហ្នឹងព្រះបាទជាសត្រូវហ្នឹងធ្វើទានទៅប្រកបដោយអង្គទាំង3ហ្នឹងទី1ឧទ្ទិសប្រគេនហើយប្រកបដោយអ្នកមានសិលទាំងបរិយាទាននេះចូលមានដល់ប្រែតហ្នឹងខណៈហ្នឹងវិបាកវិញ្ញាណនៃសេដ្ឋីហ្នឹងក៏បានទទួលនៅផលនៃតេកណានុបទានទៅកើតជាទេវបុត្រនេះទៅកើតជាទេវបុត្រដល់អំណាចនៃផលដែលចម្រាញ់ចេញអំពីវត្ថុទានដែលញាតិញោមបានធ្វើហ្នឹងទៅជាតេកណានុបទានឲ្យវិបាកវិញ្ញាណរបស់ប្រែតហ្នឹងកើតទៅជាទេវបុត្រចឹងទៅហើយក៏ហោះមកថ្វាយបង្គំ ដល់ប្របាទអាជាសតុថាអ្នកឯងមកពីណាមកមានពន្លឺភ្លឺឆ្វាយអញ្ចឹងថាខ្ញុំហ្នឹងគឺជាប្រែតមិនយ៉ាងឯងប៉ុន្តែដោយអំណាចនៃផលតេកណានុបទានរបស់អ្នកហ្នឹងបានធ្វើឲ្យខ្ញុំហ្នឹងបានផលបានសម្រេចក៏កើតជាទេវបុត្រទេវតាទៅមានអំណាចនៃផលអានិសង្សហ្នឹងក៏បរិបូរណ៍ទៅអញ្ចឹងបើសិនជាយើងធ្វើទៅមិនប្រកបដោយអង្គទាំង3នៃតេកណានុបទានហ្នឹងទេមិនសម្រេចផលដល់ពពុញាតរបស់យើងទេអានេះផលនៃតេកណានុបទានណាញោមណាហ្នឹងហើយអញ្ចឹងអ្នកធ្វើតេកណានុបទានហ្នឹងក៏ប្រកបដោយអានិសង្សហ្នឹង5យ៉ាងដែរទី1ហ្នឹងគឺសវណ្ណតារូបតាសុសដ្ឋានាកើតជាតិណាណាជាអ្នកបរិបូរណ៍ដោយអំណាចនៃផលបុណ្យដែលយើងបានធ្វើនៃតេកណានុបទានក៏បានលះនៅសេចក្តីកំឡាញ់នឹងដែរបងណាចឹងការចូលរួមសម្ដែងថ្លែងបន្តទេសនាប្រមាណជាកន្លះម៉ោងប៉ុណ្្នឹងឯងញាតិញោមណាមិនច្រើនទេដើម្បីសម្រួលដល់ការអង្គុយព្រោះការតាំងនៅយូរហ្នឹងវាមិនស្រួលទេបងណាម្នាក់ម្នាក់អញ្ចឹងសូមអនុមោទនាការចូលរួមសម្ដែងថ្លែងបន្តទេសនាមកប្រមាណជា30នាទីនេះក៏សន្មតបញ្ចប់ប៉ុន្តែមិនបញ្ចប់មកភាពសូមប្រម៉ែប្រមូលនៅអធិមនផលដែលកើតឡើងពីបុណ្យតេកណានុបទានទៅដល់លោកឪពុកញ៉ិលអ្នកបាយមកពេលឧបាសិកាញីវគិតនៅបានសិកាញីវគង់បងស្រីង៉ែហើយព្រមទាំងញាតិកាក្នុងសង្សារវដ្តទាំងអស់ដែលបានបាក់បែកចែកឋានដល់លោកខាងមុខហើយមួយចំណែកទៀតសូមឲ្យម្ចាស់ដើមទៀនធានតាមបទរុជាញោមញាតិពុទ្ធបរិស័ទប្រុសស្រីទាំងអស់បាននៅសេចក្តីសុខសេចក្តីចម្រើនឧបសពតែនឹងពុទ្ធពោទាំងឡាយពុទ្ធកាយុវណ្ណៈសុខៈពលៈឯក្នុងឆ្នាំថ្មីនេះសូមឲ្យជួបតែសុខភាពល្អគ្រប់គ្រប់គ្នាប៉ុណ្ណាយ៉ាងសង្ឃពេនសមតារីពុទ្ធទេសនាដែលសម្ដែងមកប្រមាណជា30នាទីជាងក៏សន្មតទៅចប់តែប៉ុណ្ណេះឯងអេវ៉ាំង សាធុសាធុសាធុតោឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌អត់នៅតូននោះដល់ខ្ញុំព្រះករុណាអូនអូនជឿនជឿនឡើងមកលើអូពេលពេល បាយបាយពេលទាំងអស់គ្នាជួបសុខភាពបំផុត មកលើ